យើងមិនអួតទេសម្រាប់យើងតែប្រុសប្រុសក្នុងភូមិឃើញហើយគឺលឹងតែម្ដងនៅណាណឹងអោះឃើញទេចាំមើលចាំតែមើលចាំតែមើលអូមកធំរៀបរាប់អូយមកហើយមកអូយនឹងណាទីស្រឡាញ់នេះឡើងចាស់ហើយមកនេះនៅក្មេងៗពួកយើងណាចាំយូរណាចាំឡើងយូរហ្មងហើយខមមកអីថាខ្លាហាតើនេះតើខ្លាឥឡូវបញ្ញាទីម៉ាននេះឥឡូវឲ្យពេល5នាទីទៅណាមើលគេមើលមកអត់ហ្នឹងអូខេបាយបាយអូអ្នកម៉ាក់ហ៎ចាំផ្លែទៅម៉ាក់បន្តិចទៀតកូនទៅដល់ជួបម៉ាក់ហើយចាំផ្លែណាម៉ាក់ណាPAP អានេះអូយទៅតែម្ដងនេះដល់ហើយអូយយ៉ាតែប្រតែអូយខំតែស្រឡាញ់ហាត់ទៅយ៉ាអូនយាយតែខ្ទើញបានហ្នឹងតែមួយមិនបានតែចឹងខំអួតចឹងស្អីស្អាតអូយក្បាលគេ